Ba chụp đẹp xua bọc ôn chiên cắt sọ chỉ tì gộp nâng chỉ tì gộp án vừa một chục nhom sai chỉ mấy bọc ôn bà nấy chia video bà bỏng riêng cắt sọ rồi bọc nhóm bà ngày nấy nhom nâng chay rụm lệ bọt bị sọ rồi bọc nhóm bà rồi bịp cắt sọ một lòng sóng bà lòng sóng chưa pu bà chẳng một lòng sóng chưa pu miền trời một bà từ tam tầm rùng các ba từ tam châm nong châm nấu chặt nhiêu rồi bỏ dương sờ lạnh bà hơi ngày nấy nhom nâng prap techniqueระเบียบกัดหมดลงทรงเชือกปูบ่าอะไรตัวเตียสนาบองปอนบ่าเตียสนาตุรงกบ้าหอยหนึ่งสอดระบอกกอดบ่าจังตุรงบ่ากอดมูหอยสอดกอดเชิญสอดกอดตัวใส่ทมบ่าจังเชือกสอดกอดเกี่ยวประเภทเชือกสอดทมบ่าจังยึดอายกัดหมดลงทรงเชือกปูหอยกอดบานจังจิตูเตอร์คือมนหนึ่งกัดคือขยมตายแต่ใบใจสอดหอยหนึ่งสัตว์สอดไอเมียนระเบียบเรียบร้อยแล้วใบงีสุกัดbà chẳng cô xôm khăn tay phải tốt trong pu ca bằng riêng bọc nhóm ba bằng riêng tới miền ca và kha rư lùa rư mình mình trâu trong nội nhá xôm người ta chia sài này chỉ ca chạy độc lệ bà ní nhóm pra pum lệ pi bằng con á nhóm pra pum lệ pi cứ khna viết vào môi mì lệ mài bà chẳng nhóm praปุ่มบอกว่าบ่าชีตูเตอร์คือขยมกัดสะลองส่องเชือกปูคือพิจารณาคือขยมปลาปุ่มบ่าขยมปลากระคือพิจารณาคือขยมปลาโมดลองส่องมาเลยจ้ะปัจจัยโมดนี้คือประเภทลองส่องเชือกปูระเบียบโมดสตีลได้บอกว่าปัจจัยเวียมันซีดีคือแหลกขณะสมาวปลดดันบอกว่านะบ่าจังยังชูเตอร์บอกว่านะคือสมาวนี้คือเรียงปูบันทัดหอยตำรวจบาร์กวดคือมูลหอยสอดแต่ใส่ทมหอยสอดเจริญจังเกี่ยวกับโหมดนี้คือโหมดลองส่งเชือกปูของคนนะบ่าจังบ่าวบอกว่าเป็นจัดบ่าช่วยช่วย follow เพจขยมมาเนี่ยมวยพ้องหอยบ่าวบอกว่าเทศนาตาม YouTube Channel ขยมส้มช่วยช่วย subscribe เนี่ยมวยพ้องนำไปตัวบ้านในวิดีโอทำไมปี Channel ขยมบ่าจังชมปลาปุ่มเหล็กปีนี้มวยจุ่มบอกว่าบ่าหอยสมาวนี่คือบ่าเรียงปูหอยบ่าคือยืนยอมกเปลี่ยเรียงเป้าบอกว่านะแกหายถามมกเปลี่ยเป้าบ่าจังจิตูเตอร์คือชมปลาปุ่มบอกว่าบ่าปลาปุ่มขนาดเหล็กปีชมกัดดัมโบรูปบอกว่าขนาดของกอดซัวทากัดสอดดัมโบแต่บงปลาปุ่มเหล็กไอ้ขนาดหอยโมดบงกัดเมียนประมาณปุ่มบงปลาประมาณปุ่มจีเตอร์จีตูเตอร์คือขยมปลาใบปุ่มบ่าปลาใบปุ่มเหล็กบ่าสอดน้ำโบคือขยมปลาปุ่มเหล็กปีบ่าเหล็กปีคือมาดังประมวยมิลลิเมตรหอยจอบเมาส์คือเหล็กมวยจอบไปเหล็กมวยคือเหล็กกระลาบอกว่านะหอยกระต่ายขยมคือปลาประเภทกระต่ายแกมีแค่ดับประมวล8ประมวยครูกระต่ายคลาคือปุ่มเข้าเนี่ยบอกว่าบ่าปุ่มเหล็กปีแม้ขนาดประมวยมิลลิเมตรแม้ปันท้ายปุ่มวิเรียงเวงให้เรียงทมเชียงปุ่มระบบแกมีแค่ดับประมวล8ประมวยคือปุ่มออดประไว้ขณีถึงออเต้บาคือตามยมสังเกตมือปลูกปุ่มขนาดเหล็กปีได้ประมวยมิลลิเมตรได้ปันท้ายย่อมาวัดหนึ่งปุ่มแกมีย้อมมือเต้าวิทมเชียงให้มือเต้าวิเวงเชียงให้กากัดคือกำรัดกัดในซะคือมือเต้ากูเรียงเว้นเชียงปุ่มระบอกยำได้จังบอกโอนจังบานปุ่มดูขยมขนาดดูขยมบอกโอนอาจกำมังตรายแกมีแค่ดับประมวล8ประมวลปีขยมบ้านหอยกระตรายนี่คือยมตะเนียลอปลาบอกโอนยอตัวปลาปลาคือตะเนียหมดอ้อหอยเวียทมอกันบ่าคือตะเนียแมนเต้นบ่าตรายนี่คือบ่าคืออปลาเมียนขนาดจับปีเหล็กกระต่ายหอยสรูปลาบอกว่ามาคือชูอัดเจจาเตบ่าโดยขยมการจังบอกว่าบ่าประเภทสะกวดนี้บ่าตรายเมื่อคือยังรุนตั้งคืออากีบบ่ากีบขังจงบันทัดหอยหรือมุ้ยรุนตั้งจ่าบันทัดกระต่ายแกมีขยมคืออัดจ่าอัดกีบเตบ่าคืออปลาบ่าจังบ่าบอกว่าอัดดังท่าเต็งหมดนะอาจกำมังปีขยมบานหอยอาจจะเติมตามเลยตูซับในเลยไอ้ครั้งหรือมุ้ยจะเติมตามบ่าFacebook เพจขยมก็บ่าได้บ่าแล้วขยมปลาปุ่มเล็กมุ้ยบอกว่าเนี่ย
លេខ1នេះគឺຂະຫນາດវាគឺប្រវែងនឹង3មីលីម៉ែត្របងប្អូនណាខ្ញុំប្រើពុំលេខ1បាទអញ្ចឹងសម្ៅរាងសបន្តិចហើយកាលណាយើងប្រើពុំលេខ2គឺអត់ទាន់មានសម្ៅសទេដល់ពេលយើងប្រើពុំលេខ2រួចយើងចុះមកប្រើលេខ1គឺសម្ៅវារាងសបន្តិចហើយបងប្អូនបាទហើយនេះគឺខ្ញុំផោយមុខកត្រៃផ្ទាល់បងប្អូនណាខ្ញុំផោយមុខកត្រៃផ្ទាល់គឺខ្ញុំបោះក្រោមទេបាទអញ្ចឹងខ្ញុំបោះក្រោមទាញសាច់ឲ្យតឹងបន្តិចទៅបងប្អូនណាមេដៃយើងទាញសាច់ឲ្យតឹងតិចដើម្បីបោះទៅវាស៊ីល្អកាលណាបងប្អូនអត់ទាញសាច់រៀងតឹងទេវាអាចធ្វើឲ្យកត្រៃយើងរុញទៅស្អិតបាទចំពោះប្រភេទសាច់ខ្លះគឺយើងមិនបាច់ទាញសាច់ចឹងក៏យើងអាចរុញទៅក៏វាអត់ស្អិតដែរប៉ុន្តែប្រភេទសាច់បាទប្រភេទសាច់ភ្ញៀវខ្លះតើតែយើងទាញបាទយើងទាញហើយយើងបោសមុខកត្រៃស្រាលយើងផោយវាគឺរុញទៅវាស៊ី smooth ស្អាតបាទអធិស្ឋានខ្ញុំប្រើពុំលេខកន្លះបងប្អូនបាទខ្ញុំប្រើពុំលេខកន្លះទេខ្ញុំមិនមែនប្រើមុខកត្រៃផ្ទាល់ទេបងប្អូនបាទអធិស្ឋានមិញខ្ញុំប្រាប់បងប្អូនថាខ្ញុំប្រើមុខកត្រៃផ្ទាល់ប៉ុន្តែអធិស្ឋានបងប្អូនគឺខ្ញុំប្រើលេខកន្លះអញ្ចឹងម៉ូតនេះគឺខ្ញុំប្រើ3លេខទី1គឺលេខ2ចុះពីលេខ2គឺលេខ1ចុះពីលេខ1គឺលេខកន្លះបងប្អូនឃើញខ្ញុំបោះលេខកន្លះគឺសម្ៅវាប្រដេញបាទគឺប្រដេញស្អាតចឹងការកាត់សក់របស់ខ្ញុំគឺខ្ញុំបែងចែកជា3ផ្នែកបងប្អូនណាផ្នែកទី1គឺខាងក្រោមហ្នឹងគឺផ្នែកទី1ខ្ញុំកំពុងកាត់ហ្នឹងគឺហៅថាផ្នែកទី1ផ្នែកទី2គឺផ្នែកសក់កណ្ដាលផ្នែកទី3គឺផ្នែកដែលខ្ញុំកំពុងគៀបខាងលើគឺហៅថាផ្នែកទី3បងប្អូនបាទខ្ញុំប្រើលេខកន្លះរួចខ្ញុំច្រាប់ជើងសក់យកចេញជារាងសិនបងប្អូនណាយកចេញជារាងឲ្យជើងសក់ហ្នឹងវារត់ស្មើបាទមើលទៅឲ្យមានទម្រង់ជើងសក់មានភ្លីមានអីគឺងាយស្រួលងាយស្រួលយើងមើលទម្រង់សក់ទម្រង់ក្បាលគាត់បាទហ្នឹងហើយនេះគេហៅថាម៉ូដឡុងសុងបែបសម័យថ្មីបាទឡុងសុងបែបសម័យថ្មីវាមិនបុរាណពេកហើយក៏វាមិនស៊ីពេកទេបាទឥឡូវចូលដល់ផ្នែកទី2បាទផ្នែកទី2គឺខ្ញុំប្រើក្រាស់បងប្អូនបាទប្រើក្រាស់ខ្ញុំប្រើក្រាស់ធំបងប្អូនបាទប្រើក្រាស់ធំដើម្បីងាយស្រួលយើងយកសក់ព្រោះសក់ផ្នែកទី2នេះក៏វារៀងសក់នៅច្រើនសក់ក្រាស់ដែរអញ្ចឹងយើងប្រើក្រាស់ធំកាលណាសក់ច្រើនអញ្ចឹងយើងប្រើក្រាស់ធំយើងស្រួលបងប្អូនណាបាទអញ្ចឹងយើងចូលកាត់សក់ដែលនៅប៉ោងចំហៀងហ្នឹងឲ្យវាស៊ីនឹងសម្ៅខាងក្រោមបាទអញ្ចឹងជាទូទៅគឺខ្ញុំកាត់សក់គឺខ្ញុំកាត់ពីផ្នែកទី1ឡើងដល់ផ្នែកទី2ផ្នែកទី2រួចគឺផ្នែកទី3បញ្ចប់បាទសក់គាត់រៀងក្រាស់សរសៃធំអញ្ចឹងត្រៃមើមកាត់អត់មុតទេប៉ុន្តែបើកត្រៃកេមីខ្ញុំគឺខ្ញុំធានាល្អប្រើបងប្អូនបាទងាយស្រួលកាត់ប្រភេទសក់មិនក៏កាត់មុតល្អដែរអញ្ចឹងបើបងប្អូនចង់បានបងប្អូនអាចទំនាក់ទំនងមកលេខទូរស័ព្ទខ្ញុំនៅលើអេក្រង់អេក្រង់វីដេអូហ្នឹងបងប្អូនណានៅលើកញ្ចក់លើកញ្ចក់វីដេអូហ្នឹងហើយនឹងអាចចាក់តាមរយៈ page Facebook ខ្ញុំគឺជាងកាត់សក់ប៉ាតាំងគៀហើយលេខទូរស័ព្ទខ្ញុំគឺខ្ញុំមានដាក់ Telegram ដែរបងប្អូនបាទលេខនេះគឺខ្ញុំប្រើ Telegram បងប្អូនអាចចូលក្នុង Telegram បងប្អូនទៅវាយលេខខ្ញុំទៅនឹងលោតចេញមកហើយបងប្អូនណាឥឡូវផ្នែកទី2រួចហើយខ្ញុំដោះគ្នាបចេញខ្ញុំឆែកមើលផ្នែកទី3បងប្អូនយើងសិតសក់ឲ្យមានរបៀបរៀបរយមកកាលណាយើងដោះគ្នាទៅយើងសិតមកគឺយើងឃើញសក់ដឺក្រេសក់ខាងលើហ្នឹងគឺវាត្រូវកាត់ចោលប្រមាណបងប្អូនណានេះគឺខ្ញុំប្រើកត្រៃកាត់បងប្អូនខ្ញុំអត់ប្រើកត្រៃសាបទេខ្ញុំកាត់ចោលបន្តិចព្រោះសក់ខាងលើនេះគឺគាត់រៀងវែងបន្តិចសិតទៅចំហៀងកាត់ចោលបន្តិចទៅគឺខ្ញុំប្រើកត្រៃដៃសក់ខាងលើអញ្ចឹងកត្រៃដៃកត្រៃសាបគឺយើងអត់ចោលទេការកាត់សក់អញ្ចឹងយើងកាត់កត្រៃដៃហើយយើងអាចកន្លែងណានៅក្រៅដុំយើងអាចសាប់បំបែកសក់បងប្អូនដូចខ្ញុំនេះខ្ញុំប្រើកត្រៃ
cái trai đại sẵn rồi thấy bà dược chạy bờ tiết bà nơi đồng đốm khi dược sạp thèm mình tách bằng con bà sọ quạt riêng ra hay quạt ở trong clay pt hay quạt trong mà là mơm sọ quạt ấy cứ vì muốn quạt thọp cắt phải âm thọp cắt clay bàn tay sàn ấy quạt ở cắt ở tầm rồng bài lòng song đá bàn tay lòng song ở bậc hết trường pu và bậc hết trường pu chẳng cắt bài đấy cứ xóm nâng tầm rồng bà quạt bà nếu nhung sạp bằng con á pra trai sạp là bây giờ bóng bài sợ không ao viên nơi đồng cả na nơi đồng đống mưa tơ xa tê bà chẳng bông ôn trong chết bông ôn mưa video này chọp tới hay bông ôn nụ vọt tới từ chạp trẻ cả na bông ôn mưa video khiêm hai bông ôn mình ban nụ vọt cô trẻ đài bà chẳng cả cắt sọ sống khán lư nụ vọt bông ôn á nụ vọt chạy đài tới bông ôn nghề srul cả na dương nụ vọt tới thưa ở cổ đại dương rúa thưa ơi cà rôn trái dương đăng pi tịch nick đăng pi biệp can kra biệp can cái trái bông ôn bà chẳng cả na bông ôn mơ hỏi bông ôn ở cán mình như trái tì bà lợi nhom plom sọ quạt ơi bà chụp ở cái tích ở óc bà hỏi đỏ áo tránh rồi thấy bò sầm ạt cốt cứ dương cao tới rồi chỉ cả sạch bà này bọc ôn bà mơ tùm rù trường soạn tới cứ ọt lẹ cana bài CCPT cứ dương cắt lẹ cana bài bồ rán bài sầm may bọc ôn bà bồ rán bài sầm máy hay ta mình bồ rán page thôi cô mình sầm máy bị đài cứ vây cốt cứ vây bà ở dụ cốt sai ấy bà sai cái hai thằng vây gần đá lấy một con bà vây gần đá cứ dương cắt lẹ cana bài ní hỏi cốt xạ xăm hay bà bầu bầu khác quạt vây sai đá bàn tay quạt lẹ cana bài bồ rán cứ dương cắt lẹ cana lòng song bài trường clay bà bộ lòng song trường tiếp bà rư mùi sầm màu riêng mai quạt tới từ 8.5 chấm nổ chặt quạt bàn tay chấm phu quạt cứ quạt phía trên cứ quạt cắt clay bàn tay sàn đấy quạt ở clay pt cứ dương cắt lẹ cana bài lòng song